ក្រុមជំន lieb សួរប្រិយមិត្តដែរនិយមតាមដានស្ដាប់ព័ត៌មានក្នុងឆានែលដ៏ផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមេធាវីចាស់ទុំមួយរូបស្នើឲ្យពលរដ្ឋកំសោកប៉ាន់ដើម្បីឈ្នះក្តីព្រោះបើមានមន្ត្រីខលខូចច្រើនបើប្រិយមិត្តរបស់យើងជាទីគ្រប់រອບអានបើលោកមេធាវីមួយរូបបើគាត់បានមានប្រសាពពែពួនជាមួយនឹងរឿងរាវនៅឯអង្គរលួយបើនឹងការសោកប៉ាន់អំពី បាទកូនក្តីជាមួយនឹងបាទមេធាវីនិងមន្ត្រីតុលាការមួយចំនួននោះពាក់ព័ន្ធជាមួយនឹងមេធាវីចាស់ទុំបាទរូបនេះលោកបានមានប្រសាសន៍បញ្ជាក់បាទសូមកុំឲ្យមានការសោកប៉ាន់បាទពីព្រោះថាមន្ត្រីជន់ខលខូចពិតជាសบายចិត្តបាទនៅក្នុងការសោកប៉ាន់បែបនេះបាទដូចនេះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like ជាការផ្ញើផ្អល់មួយដែលបានឃើញលោកបាទហោមប៊ូនី អតតិលេចបាន164ជាមេធាវីពេញសេននៃគណៈមេធាវីកម្ពុជាបានបង្ហោះសារតាមរយៈ Facebook ដោយមានខ្លឹមសារដាស់ទឿនប្រជាពលរដ្ឋកុំឲ្យសោកប៉ានដើម្បីឈ្នះក្តីឬមួយដើម្បីឈ្នះរឿងរាវផ្សេងផ្សេងព្រោះមន្ត្រីខលខូចបានចោលចាត់ចាត់ការបណ្ដឹងបែបនេះខ្លាំងណាស់ នៅក្នុងខ្លឹមសាររបស់លោកមេតវិហាមម៉ូនីបាទត្រូវបានកេះជាជាច្រើនអ្នកបាទនឹងបង្ហាញការគ្រប់គ្រងយ៉ាងខ្លាំងចំពោះលោកមេតវិហាមម៉ូនីបាទបានសរសេររៀបរាប់ថាយើងខ្ញុំជាមេតវិចាស់ទុំទទួចសូមបងប្អូនប្រជាពលរដ្ឋកម្ពុជាមេត្តាជොបដឹងផ្ដាល់គ្នាយោគឈ្នះចាញ់បាទតាមបែបបាទស្លាប់រសអស់បណ្ណាក៏អស់ទៅដោយបាទសារតែការចាប់ មកខាងដាក់គុកនឹងបាក់ឲ្យមកខាងគេរួចខ្លួនទាំងអយុធធនណាស់បងប្អូនសូមរក្សាបាទចិត្តមេត្តាករុណាកុំសោកប៉ានដើម្បីឈ្នះក្តីបាក់ក្តាំងគ្នាអីមន្ត្រីខិតខោញបើគេចូលចាត់ចាត់ការបណ្ដឹងបែបនេះណា ខ្លឹមសារបានបន្តទៀតថាលោកមេតេវិហោមបុឌ្ឍីបានសរសេរថាមិនដឹងថាឯកឧត្តមបារដ្ឋមន្ត្រីថ្មីក្រសួងយុតិធធបានជួយសម្តេចតេជោនាយករដ្ឋមន្ត្រីបានប៉ុណាទេបាទទង្វើយុតិធធវាកាន់តែបាទស្និទ្ធក្រាស់ពេកទៅហើយ មន្ត្រីខ្លាបាទមិនចេះច្បាប់ទេចេះតែបាទទាប្រខែនិងបំផិតបំភៃប្រជាពលរដ្ឋនិងមន្ត្រីដែលមានបាទរឿងក្តីក្តានខ្ញុំលំបាកជួយប្រជាពលរដ្ឋណាស់បាទស្របពេលដែលបញ្ហាបែបនេះបាទនេះគឺជាប្រសាទបាទរបស់លោកមីធីវីចាស់ទុំរូបនេះបាទដែលលោកមាន រដ្ឋសាសបញ្ជា53ដូចជាមានបំណងបាទសូមឲ្យប្រជាពលរដ្ឋដែលមានបញ្ហាផ្សេងផ្សេងបាទគឺកំសោកប៉ាន់បាទពីព្រោះថាការសោកប៉ាន់បែបនេះគឺមន្ត្រីដែលខលខូចបាទដែលតែងតែចောင်းបានលៀបសការៈពួកគេពិតជាមានការសบายចិត្តយ៉ាងខ្លាំងបាទស្របពេលដែលបាទលៀបសការៈបានចូលមកដល់ដែលយើងតែងតែហៅថាបាទលៀបដែលហៅថាកន្លែងខ្លាញ់ខ្លាញ់នោះ នៅក្នុងការរៀបរပ်និងលើកឡើងរបស់លោក MTV បាទធ្វើឲ្យដក់ចប់នៅក្នុងបេះដូងបាទមហាជនជាពិសេសប្រជាពលរដ្ឋបាទដែលធ្លាប់ជួបនៅបញ្ហានានានៅក្នុងសង្គមនៅពេលបច្ចុប្បន្នបាទដូចចំណេះព័ត៌មាននេះមានប្រណង់ដើម្បីទទួបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like Channel ខ្ញុំបាទសូមអរគុណនិងសូមគោរពលា